à tu tu lên mà ấy kia ấy thà mà Samsung là bé men phố này xa mà so người này tu tu học tập hết cái bật thế cái à ní có chăng là ní đâu em thắm mấy cái mà nồng mấy mà Samsung mơ hết mà Samsung đã được bé hết trên y mà nồng nó đại gia đình ơ tu tu mà ấy bây giờ không ai xịt bột là hong mấy cả hai cái mùi mấy ớt cả hai mượt này ไม่ได้จะกระไฮเอกลังจะรับกระไฮเมื่อกระไฮไอ้หมดลื้อๆมั้ยหมดลื้อๆมั้ยปลากระไฮเชิญกระไฮจะกระไฮเอกลังจริงๆเก๋ดับตามมาจิตคังอันจองดอมปองจองบอดอันบอกปราอันมันก็บ่ให้ออนดอมออนออนนะพิจารณาซะทําไมออนนะโหยโจក្នុងជីវិតอันធ្វើអីបើមកបោកប្រាស់អញដែរហ្នឹងហាអញដឹងទេអញវាក្រមឃាអូសឹកក្រមឃាហួយអញហ្នឹងវាអក្រក់ធងណាបានចូលជីវិតអញហើយជាបោកអញជារត់ចេញពីអញហ្នឹងហាអញឆ្ងល់មួយមួយម្នាក់ម្នាក់ហ្នឹងអញឆ្លើយណៃអញចង់និយាយថាបេះដូងអញមិនមែនរបឺតទេណាអញចង់និយាយអញ្ចឹងហ្មងមានសាច់មានឈាមធម្មតាដំណើរការធម្មតាណាធ្វើឲ្យអាចគិតដល់បេះដូងអញផងបាទណាអញខំលេងបានហើយថាខ្ញុំឆ្លើយក៏ថាទៅដល់ដំណាក់កាលនេះហើយលេងលេង slow ទៅម៉េចខ្ញុំបើល្អគ្រប់គ្រាន់មែនណែហើយនាងខ្ញុំឆ្លាញ់ក៏មែនឆ្លាញ់ប៉ុបមកចង់ភ្ជាប់ពាក្យចង់ការភ្លាមភ្លាមណែនាងខ្ញុំមើលចិត្តសិនមើលចរិតសិនហើយបើត្រូវគ្នាហើយចូលប៉ុបដឹងបរោយទៅខ្ជិលខ្ជិលកឹកច្រើននិយាយមែនអើល្អអញរស់ហ្នឹងបាទអញរស់ហ្នឹងណាហើយសម្រាប់ការអញ្ចឹងគឺងាយស្រួលសម្រាប់អូនយល់អត់អូមួយថ្ងៃអូនគប់កងបងអាហារ3ពេលគឺអាហារអានេះគឺអូនគប់គាត់បង3កំប៉ុងក្នុងមួយថ្ងៃលោកម្ចាស់កុំញ៉ែញ៉ៃប្រយ័ត្នប្តីគេវាយ3ក្បាលអូ